បយោងតាមមន្ត្រីផ្លូវការនៃសាលារដ្ឋាភិបាលភ្នំពេញអភិបាលរដ្ឋាភិបាលភ្នំពេញដែលទើបនឹងទទួលបានការតែងតាំងកាលពីថ្មីនេះបានដាស់តឿនក្រៅរំលឹកឲ្យក្រុមសមត្ថកិច្ចក៏ដូចជាកងកម្លាំងប្រដាប់អាវុធពាក់ព័ន្ធទាំងអស់ខិតខំប្រឹងប្រែងបន្តទៅទៀតដើម្បីថែរក្សាសន្តិសុខសុវត្ថិភាពជូនប្រជាពលរដ្ឋរហូតដល់រាជរដ្ឋាភិបាលថ្មីត្រូវបានបង្កើតឡើង សេចក្តីក្រៅរំលឹកបែបនេះបានកើតឡើងក្នុងអំឡុងពេលដែលអាដាមប៉ាសជាតវងអភិបាលរាជធានីភ្នំពេញបានអញ្ជើញជួបស្និទ្ធស្នាលជាមួយក្រុមមន្ត្រីក្នុងខណ្ឌមានជ័យកាលពីថ្ងៃទី3ខែសីហាចុងសប្តាហ៍មុននេះបើយោងតាមប្រសាសន៍របស់លោកឡុងឌីម៉ង់នាយកទីចាត់ការរដ្ឋបាលនៅជាអ្នកនាំពាក្យប្រចាំសាលារាជធានីភ្នំពេញបានមានប្រសាសន៍នៅថ្ងៃច័ន្ទទី5ខែសីហាតាមរយៈទូរស័ព្ទ ចំណងការដែលខនជួយទៅគឺការរឹតបន្តឹងអំពីអ្នកសន្តិសុខស្នាប់នោមក្នុងរាជធានីភ្នំពេញនោះដល់រហូតដល់ការបោះឆ្នោតដល់រហូតដល់ការរៀបចំរាជរដ្ឋាភិបាលអាណត្តិថ្មីនេះហើយដែរដូច្នេះគឺជាការក្រើនរំលឹកបាទក្រើនរំលឹកដល់គ្រប់មន្ត្រីដូចជាកងកម្លាំងប្រដាប់អាវុធមានសមត្ថកិច្ចកងកម្លាំងសន្តិសុខហើយបាទឲ្យវាជំនួយឲ្យរក្សាសន្តិសុខស្នាប់នោមហើយនិងសុខវត្តភាពជូនប្រជារដ្ឋបាទ ជាមួយគ្នានោះដែរលោកឡុងឌីម៉ង់ក៏បានអះអាងថារហូតមកដល់ពេលនេះស្ថានភាពក្នុងរាជធានីភ្នំពេញគឺមានសភាពល្អប្រសើរហើយលោកបញ្ជាក់ថាអ្វីដែលជាការលើកឡើងរបស់អាដាមប៉ាសជាតវងអភិបាលរាជធានីភ្នំពេញគឺគ្រាន់តែជាការណែនាំបន្ថែមទៀតតែប៉ុណ្ណោះប្រទេសកម្ពុជាបានរៀបចំការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី5កាលពីថ្ងៃទី23ខែកក្កដាឆ្នាំ2013ដោយមានអ្នកឈរឈ្មោះក្នុងបញ្ជីបោះឆ្នោតចំនួនជាង9ល
ក្នុងការបោះឆ្នោតនេះហើយរហូតមកដល់ពេលនេះប្រទេសនិងអង្គការជាតិក៏ដូចជាអង្គការអន្តរជាតិជាច្រើនបានសម្ដែងនៅការអបអរសាទរយ៉ាងខ្លាំងទីភ្នាក់ងារសារព័ត៌មានកម្ពុជាក៏បានផ្សាយការពីចុងខែមុនថាអាដាមអ៊ុចបូរិតរដ្ឋលេខាធិការក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិបានមានប្រសាសន៍ថាការបង្កើតរដ្ឋាភិបាលថ្មីក្នុងពេលឆាប់ៗឬយូរគឺស្រ័យទៅឆន្ទៈនយោបាយរបស់គណៈបកប្រឆាំងនៅក្នុងការទទួលស្គាល់នៃការពិត នៅចំពោះមុខអ្នកសង្កេតការណ៍ជាតិអន្តរជាតិរាប់ម៉ឺននាក់ថាតើគណៈបកប្រឆាំងមានមូលហេតុអ្វីខ្លះដើម្បីបង្កបញ្ហាដល់ការវិវត្តរបស់ប្រទេសជាតិនោះ